Hello everyone បាទសូមជម្រាបសួរអ្នកទាំងអស់គ្នាបាទតើថ្ងៃនេះអ្នកទាំងអស់គ្នាសុខសប្បាយដែរទេបាទអញ្ចឹងថ្ងៃនេះបាទលោកគ្រូមានអ្វីប្លែកបាទសម្រាប់ចែកជូនអ្នកទាំងអស់គ្នាផងដែរបាទថ្ងៃនេះលោកគ្រូលើកយកអត្ថបទអន្តរជាតិមួយបាទចេញពីកាសែត The Khmer Times ដែលមានចំណងជើងថា India makes historic landing on the moon South Pole បាទមើលតើអត្ថបទនេះគឺនិយាយអ្វីខ្លះតាក់ទងជាមួយនឹងប្រទេសឥណ្ឌារបស់យើងបាទឥណ្ឌាបាទអញ្ចឹងមុននឹងចាប់ផ្ដើមបាទយើងទៅសិក្សាទៅលើ vocabulary ទាំងអស់គ្នាបាទនេះគឺជា vocabulary ដែលយើងត្រូវសិក្សានៅក្នុងអត្ថបទមួយនេះបាទមុននឹងចាប់ផ្ដើមសិក្សានៅ vocabulary បាទសូមជួយចុច subscribe និងចុចសញ្ញារូបកណ្ដឹងនិងយកពាក្យថា all ដើម្បីទទួលបាននៅវីដេអូថ្មីពីលោកគ្រូផងដែរបាទសូមអរគុណបាទអញ្ចឹងបាទពាក្យទី1ដែលយើងត្រូវរៀនគឺពាក្យ land land another word that mean the same land is touchdown it means to arrive on the ground ជាភាសាខ្មែរយើងบอกថាចុះចតបាទអញ្ចឹង land បាទមិនមែនบอกថាដីទេណាបាទនេះដាក់ពាក្យវិជា verb បាទក្នុងអត្ថបទយើងគឺយើងមកទៅលើចុះចតបាទយន្តហោះចុះចតឬក៏យានចុះចតបាទ Okay the next one it is craft បាទ craft it is a vehicle for traveling on water or through the air បាទមានគឺជាប្រភេទយានយន្តដែលគាត់ធ្វើដំណើរតាមផ្លូវទឹកឬក៏តាមបរិយាកាសបាទតាមបរិយាកាសអញ្ចឹង craft នេះគឺយើងមកថាយានអវកាសបាទយានអវកាស craft or we can say spacecraft okay and one more word it is triumph triumph នេះបាទ it mean a very success achievement or victory បាទមានគឺជាការជោគជ័យដ៏ធំបាទអាហ្នឹង triumph okay and one more word it is unmanned it is adjective I mean no people to operate បាទមានន័យថាគឺគ្មានមនុស្សបើកបាទគ្មានមនុស្សបើកទេបាទគឺ unmanned okay and one more word that we have to know that we have to learn in this topic it is cheer we have to cheer but cheer means to give a loud shout of encouragement បាទមានន័យថាស្រែកហូបាទស្រែកហូសប្បាយរីករាយបាទ cheer and the next one it is embrace but I mean to hold someone tightly I mean out or give a hug okay I mean to hold someone tightly and the next one in this slide it is probe is a small spacecraft finding information គេយើងบอกថាយានស៊ើបការបាទយានស៊ើបការអញ្ចឹងនៅក្នុង slide មួយនេះគឺយើងមានចំនួន7ពាក្យគឺ land craft triumph unmanned cheer okay embrace and probe okay and we have another vocabulary like grass it means have an accident or we can say ឧបទ្ទវហេតុokay and one more it is joyous it is full of joy or very happy បាទមានថាគឺសប្បាយរីករាយខ្លាំងបាទសប្បាយរីករាយខ្លាំង okay and one more word it is sideline okay sideline but sidelines mean main job គឺบอกថាការងារណាការងារសំខាន់ and the next one it is
captivate means to build actually to hold the attention of someoneទាញចំណាប់អារម្មណ៍to captivate someone okay spectators okay a person who watches an activityបើសិនយើងមកថាទស្សនិកជន and rituals is a way of doing something in the same way every time បាទយើងបកថាទំនៀមទម្លាប់ឬក៏ទម្លាប់ and the last one is descent means a group of people who live in the path okay or relations បាទសាច់ញាតិចឹងនៅក្នុង slide ទី2នេះគឺយើងមានពាក្យ craft joyous sideline captivate spectator ritual and descent បាទនេះគឺជា vocabulary ដែលយើងត្រូវសិក្សាណាហើយយើងនឹងជួបពាក្យទាំងអស់នេះម្ដងទៀតនៅក្នុងអត្ថបទរបស់យើងបាទអញ្ចឹងកុំឲ្យខាតពេលបាទយើងទៅអាននិងបកស្រាយអត្ថបទយើងតាមម្ដងបាទនេះគឺជាអត្ថបទរបស់យើងបាទយើងមើលគេដាក់ចំណងជើងថា Indians make history landing on the moon south pole បាទហ្នឹងយើងបកប្រែបាទយើងបកធម្មតាមកយើងបកឥណ្ឌានេះមកឥណ្ឌាគឺប្រទេសឥណ្ឌាបាទឥណ្ឌាគឺបានធ្វើការចុះចតជាប្រវត្តិសាស្ត្របាទនៅលើផ្នែកខាងត្បូងនៃឋានព្រះច័ន្ទបាទអញ្ចឹងមានថាប្រទេសឥណ្ឌាគឺគាត់បានទទួលបានជោគជ័យបាទក្នុងការចុះចតលើឋានព្រះច័ន្ទបាទអញ្ចឹងយើងមើលគឺថា BENGALURU India on Wednesday became the first nation to land a craft near the moon's south pole, a historic triumph for the world's most populous nation and its ambitious cut-price space program. ចឹងមើលអានេះគឺជាឈ្មោះទីក្រុងគេបាទ Bengaluru បាទនៅប្រទេសឥណ្ឌាបាទមានថាឥណ្ឌាកាលពីថ្ងៃពុធបាទបានក្លាយទៅជាជាតិដំបូងគេបាទនៅធ្វើការចុះចតនៅយានអវកាសបាទក្បែរផ្នែកពីខាងត្បូងនៃឋានព្រះច័ន្ទគឺជាការជោគជ័យដ៏អស្ចារ្យប្រវត្តិសាស្ត្រមួយសម្រាប់ប្រជាជាតិដែលមានប្រជាប្រិយបំផុតរបស់ពិភពលោកហើយនឹងណាកម្មវិធីកាត់បន្ថយការចំណាយនៅក្នុងលំហអាកាសហើយនឹងមហិច្ឆតារបស់ខ្លួនបាទអញ្ចឹងគឺឥណ្ឌាទទួលបានជោគជ័យបាទអូខេអញ្ចឹងយើងបន្តទៀតបាទ the unmanned Chandrayaan-3 which means mooncraft in Sanskrit touched down at 6:04 p.m. India's time 1234 GMT as a mission control technician cheers wildly and embraced their colleges วันចឹងគឺបាទនេះជា Chandrayaan-3 នេះជាឈ្មោះយានអវកាសដែលគ្មានមនុស្សបើកបាទគឺដែលមានន័យថាយានអវកាសទៅឋានព្រះច័ន្ទហ្នឹងគឺជាសរសេរជាភាសាសំស្ក្រឹតបាទគឺបានចុះចតបាទ touchdown បាននៅម៉ោង 6:04 នាទីពីល្ងាចហ្នឹងនៅជាម៉ោងនៅក្នុងប្រទេសឥណ្ឌាបាទនេះជាតំបន់របស់គេទេបាទគឺជាបេសកកម្មគឺជាបេសកកម្មដែលអ្នកបច្ចេកទេសជាបេសកកម្មដែលគ្រប់គ្រងអ្នកបច្ចេកទេសនោះគឺគាត់បានស្រែកហូយ៉ាងអូខេយ៉ាងទូលំទូលាយបាទហើយបានថាអោបនៅសហសេវករបស់ពួកគេបាទគឺគាត់
tụ bà tí cột spy thì đây là cột straight hồ áo này thằng mau bà chẳng là its landing comes day after Russian progressing the same region in 4 years since the previous ending attempt failed at the last moment. Ok, chẳng đi thà ca cho bộ vì này cứ bạn cả là chỉ chân ngay bằng top ông pi diện áo ca sếp ca bộ sĩ bàn bạn chụp bạc về hai bạn là không đồng bọn đôi khi và hai nên rìaពី4ឆ្នាំចាប់តាំងពីការប៉ុនប៉ងរបស់ឥណ្ឌាកាលពីពេលមុនដែលបរាជ័យនៅគណៈពេលចុងក្រោយនេះ The Prime Minister Narendra Modi smiled broadly and waved an Indian flag on a live broadcast announced the mission's success as the triumph that extended beyond his country's borders. បាទអញ្ចឹងលោកនាយករដ្ឋមន្ត្រី Narendra Modi បានគាត់ញញឹមបាទយ៉ាងសោះស្រាយបាទហើយគាត់បានគ្រវីទង់ជាតិឥណ្ឌាបាទនៅការផ្សព្វផ្សាយបន្តផ្ទាល់មួយដើម្បីប្រកាសនៅការជោគជ័យរបស់បេសកកម្មជាការជោគជ័យដ៏អស្ចារ្យដែលវាលាតសន្ធឹងបាទដែលវាលាតសន្ធឹងហួសពីព្រំដែនរបស់ប្រទេសគាត់ទៅទៀត On this joyous occasion, I would like to address the people of the world, said Modi from the sidelines of the BRICS diplomatic summit in South Africa. vàចឹងលោក Modi បាទដែលគាត់មកពីត្រឡប់មកពីការងារដ៏សំខាន់មួយនៃកិច្ចប្រជុំការទូត BRICS បាទ BRICS នៅអាហ្វ្រិកខាងត្បូងនោះគាត់ក៏មានប្រសាសន៍ថានៅក្នុងឱកាសដែលសប្បាយរីករាយនេះបាទខ្ញុំចង់បង្ហាញទៅដល់មនុស្សម្នាពិភពលោកបាទអញ្ចឹង BRICS គឺជាសម្ព័ន្ធមិត្ត BRICS បាទដែលមានប្រទេសចូលរួមបាទមួយចំនួនបាទIndia's successful moon mission is not just Indians alone, he added. This success belongs to all of humanity. គាត់ក៏បានបន្ថែមទៀតថាបេសកកម្មស្ថានប្រចាំដែលទទួលបានជោគជ័យរបស់ឥណ្ឌានេះគឺមិនមែនជាការជោគជ័យរបស់ឥណ្ឌាតែម្នាក់ឯងទេការជោគជ័យនេះគឺជាកម្មសិទ្ធិរបស់មនុស្សជាតិទាំងមូល The Chandrayaan-3 mission has captivated public attention since launching nearly 6 weeks ago in front of thousands of cheering spectators. មានន័យថាបេសកកម្មយាន Chandrayaan-3 បានចាប់អារម្មណ៍បាទប្រទាញចំណាប់អារម្មណ៍មនុស្សជាសាធារណៈបាទចាប់តាំងពីការចុះចតជិតពី6សប្តាហ៍កន្លងទៅហើយបាទនៅពីមុខមនុស្សរាប់ពាន់នាក់នៅពីមុខទស្សនិកជនដែលស្រែកហូរាប់ពាន់នាក់ឯណោះ The politician staged Hindu prayer ritual to wish for the mission's success and school children follow the final moment of its descent from live broadcast in classrooms. បាទអ្នកនយោបាយគឺគាត់បានរៀបចំធ្វើជាឆាកនៅបាទសម្រាប់ទំនៀមទម្លាប់បាទអ្នកបូជាអ្នកបន់ស្រន់ទៅដល់នៅក្នុងសាសនាហិណ្ឌូដើម្បីជូនពរដល់ការជោគជ័យរបស់បេសកកម្មមួយនេះហើយក្មេងៗនៅតាមសាលារៀនគឺក៏បានធ្វើតាមបាទគណៈពេលនៃចុងក្រោយនេះផងដែរបាទចំពោះមនុស្សចំនួនដើមរបស់ពួកគេដែលពីការ live video ផ្ទាល់នៅក្នុងថ្នាក់រៀនបាទ
và nó cứ chi ca riêng an nâng cao bộ trái và sân chi bộ trái từ lươn rồi và khá để nát và xong mà chỉ sấy cho được cô miền phần năng đấy và chắc xong họ con xôm chấm điểm địa bạn